បាទសួស្តីស្វាគមន៍មកកាន់ Real Estate Advisor ថ្ងៃនេះខ្ញុំមក review ផ្ទះមួយនៅបរិយពេញហូតបឹងស្នោយើងហ្នឹងទេផ្លូវអីគេផ្លូវរ៉ូមែនខ្ញុំចង់ភ្លេចផ្លូវហើយនេះផ្ទះនេះគឺគាត់លក់តម្លៃត្រឹមតែ29ម៉ឺនទេបងបងតម្លៃគឺល្អមែនទែនហើយការតុបតែង decor របស់គាត់នេះក៏ស្អាតខ្លាំងណាស់ដែរឥឡូវយើងចូលមកមិញហ្នឹងឃើញបន្ទប់នេះឥឡូវខាងក្នុងនេះ ចក្រានបាយហើយកន្លែងនេះតុញ៉ាំបាយខាងមុខនោះទៅបន្ទប់ទទួលភ្ញៀវ OK ខ្ញុំនាំមកមើលកន្លែងភាសាទៀតបន្ទប់ទទួលភ្ញៀវនេះបងបងទាំងអស់គ្នាហើយដីសល់មុខផ្ទះខ្ទង់5ម៉ែត្របងបងខាងក្នុងនេះបន្ទប់ទឹក OK បន្ទប់ទឹកនៅខាងក្នុងឥឡូវយើងឡើងទៅមើលជាន់លើទាំងអស់គ្នាត្មងទៅ ហឹមផ្ទះនេះស្អាតម្ចាស់គាត់អត់ដែលនៅទេហើយផ្ទះគាត់ហ្នឹងគឺពីរជាប់គ្នាគាត់វាយទលុះលបងដើរចិញ្ចោលចូលគ្នាបានហើយតម្លៃគាត់លក់ដូចគ្នាផ្ទះទំហំប៉ុនគ្នានេះបន្ទប់គេងនៅខាងក្នុងនេះនោះផ្ទះគាត់នៅគីកគ្នានឹងចាំឲ្យចុះទៅវិញខ្ញុំប្រាប់បងបងហើយនេះបន្ទប់ទឹកនៅខាងក្នុងនេះបងបងបន្ទប់គេងបន្ទប់ទឹកទូសម្លៀកបំពាក់របស់គាត់ឥឡូវយើងទៅមើលនៅខាងនេះ តុកគេងមួយទៀតនៅខាងនេះទលាយខ្លាំងមែនតើមានវេរ៉ង់ដាទៀតនៅខាងមុខនេះដែលបងបងអាចបើកចេញចូលបានអង្គុយដាក់តុពេលយប់ខាងនោះអាចដើរទៅដល់នោះហើយគ្រប់បន្ទប់ទាំងអស់គឺមានគ្រែមានអីគឺគាត់រៀបចំផ្ដល់សម្ភារៈពេញទាំងអស់ជូនបងបងតែម្ដងផ្ទះមួយនេះហើយអានេះខ្ញុំពងឡើងទៅលើឲ្យបងបងមើល OK បន្ទប់ខាងនេះបន្ទប់គេងមួយទៀតនេះបងបងទាំងអស់គ្នា គឺគាត់មានសម្ភារៈនៅក្នុងនឹងទាំងអស់ផ្ទះនេះគាត់មិនដេកអីមើលទៅច្រើនទេពីខាងលើបន្ទប់គេងបន្ទប់អីគាត់រៀបចំមកគឺស្អាតតែគាត់ដេកនៅតែខាងក្រោមក៏ស្អាតដូចគ្នានេះបងបងនេះវេរ៉ង់ដាហើយនោះផ្ទះនៅខាងមុខវិឡានៅខាងមុខហើយនេះនៅខាងក្នុងនេះវិឡាមួយទៀតគ្រប់បន្ទប់ទាំងអស់គឺសុទ្ធតែមានបន្ទប់ទឹក OK ឥឡូវខ្ញុំនាំបងបងទៅមើលបន្ទប់អូទៅមើលផ្លូវនៅខាងមុខវិញម្ដងតោះចាប់ជួបខ្ញុំនៅផ្លូវខាងមុខជាក់ស្ដែងនេះផ្ទះពីរនេះគាត់វាយទលុះចូលគ្នាលបងចេញចូលនេះលបងខាន់ដាច់គាត់ថាគាត់ទលុះលបងមកចេញចូលផ្ទះគឺទំហំប៉ុនគ្នាបន្ទប់ដូចគ្នាទាំងអស់នេះគាត់ខាន់ហើយដីនេះដីសល់មុខផ្ទះបងបងទាំងអស់គ្នាហើយនេះផ្លូវនៅខាងមុខ ថតเลยថតអីបង ថតផ្លូវបង បាទថតផ្លូវផ្ទះពីរហ្នឹងគាត់លក់នៅគម្រោងរ៉ូមែនបងបងទាំងអស់គ្នា នៅពេញហ៊ូតបឹងស្នោយើងហ្នឹងទេ OK នេះខ្ញុំឲ្យមើលផ្ទះពីខាងក្រៅនេះផ្លូវ OK វ៉ាវធំទូលាយមែនតើផ្លូវនេះព័ត៌មានបន្ថែមបងបងអាចធ្វើការទៅមកខ្ញុំបាន Real Estate Advisor ជួបខ្ញុំនៅវីដេអូក្រោយ bye bye.